សួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំសាថ្មីម្ដងទៀតហើយនៅក្នុង Channel ខ្មែរ Trinkor App ថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយដែលបង្ហាញអំពីការដាក់ភ្លើងភ្លីបភ្លែតឬរូបថតឬវីដេអូនៅក្នុង TikTok តែបងប្អូនខ្លះគាត់បានខមមិនឲ្យខ្ញុំធ្វើវីដេអូនេះឡើងដើម្បីឲ្យគាត់យល់ដឹងអំពីរបៀបនៃការដាក់ភ្លើងភ្លីបភ្លែតឬក៏ដាក់លុចជាលក្ខណៈញាក់ញាក់នៅលើរូបថតជាវីដេអូសូណាអញ្ចឹងខ្ញុំនឹងប្រាប់ពួកគាត់តែម្ដងណាមកយើងចូលទីតអស់គ្នាពួកគាត់ចង់ឲ្យខ្ញុំចង់ដាក់ភ្លើងភ្លីបភ្លែតលើរូបថតនេះជាលក្ខណៈញាក់ញាក់បែបណាស់នេះអញ្ចឹងគឺវាអត់បានក្នុងការធ្វើលក្ខណៈញាក់ញាក់បែបហ្នឹងតែមុនដំបូងគឺបងប្អូនចាំបាច់ត្រូវមានវីដេអូមួយឬក៏ជាមានវីដេអូក៏បានជាវីដេអូ slide ជារូបថតនេះក៏បានដែរប្រសិនបើបងប្អូនចេះធ្វើវីដេអូ slide នេះហើយគឺយើងមិនបាក់ទេបើបងប្អូនមានហើយគឺយើងធ្វើ upload ទៅយើងអាចងាយនឹងការ edit នេះតែម្ដង edit ដាក់ភ្លើង clip នេះតែម្ដងបើបងប្អូនអត់ទាន់មានវីដេអូ slide សូនេះឬក៏មានវីដេអូទេគឺបងប្អូនអាចធ្វើនេះបានប្រសិនបងប្អូនអត់ទាន់មានទេគឺបងប្អូនអាចចុច select នេះមកចុចរូបនេះក៏បានដែរដើម្បីធ្វើវីដេអូ slide បែបនេះដើម្បីឲ្យយើងធ្វើ slide ហើយ upload ចូលហើយយើងអាច download មកយើង edit ធ្វើជាលក្ខណៈញាក់ញាក់បានហើយអញ្ចឹងឥឡូវខ្ញុំមិនបាច់ធ្វើការយូរទេខ្ញុំសូម upload តែម្ដងដើម្បីធ្វើការ edit video ជាអ្នក flip play flip play បែបនេះយើងគ្រាន់តែចុចសញ្ញាបុកនេះបងប្អូនចុចសញ្ញាបុកនេះដើម្បីធ្វើការ upload video យើងមាន video មួយហើយ video នោះប្រហែលជា15វិនាទីឬក៏ video slide ក៏បានដែរវាយ15វិនាទីក៏បានឲ្យតែក្រោម15វិនាទីយាយធ្វើបានហើយចុចសញ្ញាបុកនេះមកតោះមកយើងចុចពាក្យ upload នេះហើយយើងយកវីដេអូដែលយើងបានតែយើងមាននេះវីដេអូនេះខ្ញុំឆ្លាក់វីដេអូនេះតែខ្ញុំទំធ្វើឲ្យមិញនេះជាវីដេអូ slide ណាបើបងប្អូនមានហើយគឺមិនបាច់ចាំធ្វើទេបើសិនបងប្អូនអត់តាមមានទេគឺបងប្អូនចាំបាច់ត្រូវធ្វើវីដេអូមួយសិនហើយយើងអាច download យកមកវិញមកយើង edit បានគឺបានប៉ុណ្្នឹងហើយយើងចុចនិចមកបងប្អូនអត់តាន់បងប្អូនអាចខមមិនខាងក្រោមខ្ញុំនឹងធ្វើវីដេអូខាងយឺតប្រាប់បងប្អូនចុចនិចមកហើយបងប្អូនចុចកុំមកចុចនិចទៀតណាកុំមកចុចនិចនេះបងប្អូនចុចនៅ special effect នេះ special effect នេះហើយនេះសុទ្ធតែជា graphic ភ្លើងភ្លឺភ្លែតដែលយើងអាចដាក់បានណាបើសិនបងប្អូនចង់ឲ្យវាស្អន់ញាក់លើរូបមួយហ្នឹងទេបងប្អូនអាចយកមួយណា style same thing នេះអាចចុចនេះជាប់ចឹងទៅតោះមកចុចដូរនេះចុចដូរនេះមួយទៀតមកឬក៏យើងឲ្យមួយនេះមកផ្សេងផ្សេងនេះវិញណាចុចជាប់ចឹងទៅចុចតែជាប់ចឹងទៅវាដើរហ្នឹងគឺដើរវាអាចដើរទៅចប់តោះមកបងប្អូនចុច save មកនេះវីដេអូរបស់យើងមិនធម្មតាតែវាខ្លាចជាវីដេអូដែលមានភ្លើងភ្លឺភ្លែតញាក់ញាក់បានណាតោះមកបងប្អូនអាច upload មកចុច app នេះដើម្បីធ្វើការ upload ចូល TikTok តែម្ដងចុចនេះមកខ្ញុំវាយចំណងជើងអញ្ចឹងទៅsmart kit អញ្ចឹងទៅ smart អញ្ចឹងទៅតោះមកនេះចុចពាក្យផុសនេះមកនោះវីដេអូរបស់យើងមកនឹងធ្វើការ upload ចូលក្នុង TikTok តែម្ដងហើយឃើញនេះរបៀបនៃការធ្វើរូបថតភ្លើងភ្លឺភ្លែតគឺវាអត់បានហើយនេះជាវីដេអូដែលខ្ញុំ
អត់តន់ធ្វើអញ្ចឹងណាជុំវាអត់មានលក្ខណៈភ្លើងពីផ្លែមែនតាវីដេអូដែលមួយកំពុងអាប់ឡូតនេះគឺមានលក្ខណៈអាប់ឡូតភ្លើងពីផ្លែជា graphic ញាក់ញាក់អញ្ចឹងបងប្អូនអាចធ្វើបានបើបងប្អូនមានចម្ងល់អីបងប្អូនអាចខមមិនខាងក្រោមខ្ញុំនឹងធ្វើវីដេអូថ្មីមួយទៀតបង្ហាញប្រាប់បងប្អូនតែម្ដងហើយបើបងប្អូនខ្ញុំនឹងធ្វើវីដេអូមួយទៀតបង្ហាញថាយើងដាក់សរនៅលើវីដេអូស្លាយនឹងបានដល់របៀបណាអូខេឥឡូវនេះចិត្តពេញហើយនេះមិនចាំតផ្លែនពេញហើយឥឡូវចប់ហើយយើងអាចចិត្តហ្វាមរបស់យើងទៅមើលនេះវីដេអូរបស់ខ្ញុំមិញនេះវីដេអូនេះគឺខ្ញុំធ្វើហើយមិញហ៎អញ្ចឹងចាប់សពគ្រប់ហើយវានៃការធ្វើវីដេអូដែលមានភ្លើងញាក់ញាក់ហ្នឹងគឺមានបានចាប់សពគ្រប់ហើយសូមបងប្អូនទាំងគ្នាជួយចុច like និង subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតសូមអរគុណ